ខ្ញុំខ្ញុំចូលបានឥឡូវយកទៅដាក់ផងតែគេទឹកមួយយកប្រហែលយកប្រហែលទៅទៅប្រហែល3 2 2អើយកសុំសុំតាមមកដល់ច្រាស់នេះអូអានឹងកាន់មួយទៅតើប៉ាល់អញនៅក្នុងអាខ្លួនដល់នៅតែអាយកានេះទៅដែរណានៅចំជុំមកឆេះឆេះទៅមកជួយខាងកោពេកដើម្បីបោកនេះណាជួយគ្នាជួយគ្នាកន្លែងហ្នឹងយើងអាចតម្លាក់ទៅយោតាមជំនាញទៅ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 ប៉ាយើងបងបងទៅលើទៅបានបានអានយើងទៅយោចូលតាមនេះបងទៅលើទៅបានយើងជុំជុំទៅនេះបងចូលយើងបងពីលើទៅបងលើទៅបងពីលើទៅចូលតាមតាមបន្ទប់តាមតាមបន្ទប់ហ្នឹងបងយើងទៅបងមកទៅបាត់នេះបាត់ហើយទី បាទគណៈនេះមន្ត្រីជំនាញមន្ត្រីជំនាញកំពុងតែបង្ហាញប្លង់ទីក្រុងអូឡាំសានេះដើម្បីព្យាយាមអូសទៅយោចូលខាងក្រោមដើម្បីពលរដ្ឋគីភ័ណ្ឌនេះបាទទោះទោះបានគ្នាខាងជំនាញហ្នឹងថាតែមិនបើយើងຕົកអាកន្ទុកហ្នឹងបានវាអត់ប៉ះគេអាចទៅវិញយ៉ាងខ្លះរឿងទុកគេហេណាជួយមើលកន្លែងហ្នឹងមែនតើជំនាញបងប្អូនហ្នឹងវាឡើងទៅណាហ្នឹងសាប់សាប់ជំនាញហ្នឹងខ្ញុំដល់បាននៅនៅណាឡើងច្រើនមកចូលគ្នាឥឡូវអានចូលទៅឲ្យទៅជួបសួរសុំបាញ់ហ្នឹងណាអានចូលទៅផងទៀតខ្លួនឯងនៅក្រុមមកក្រុមខ្យល់ហ្នឹងណាអត់តែផ្សាយមកមកបងឯងឥឡូវនាំនាំសុំបាញ់ទៅហ្មងទៅសុំបាញ់ទៅបាទទៅជួបសុំបាញ់ទៅជួបនៅក្រុមមកទៅណាទៅកន្លែងណាទៅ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 ក្រាក់កំមមានក្រុមនៃរបៀបមកបាច់ទៀតឥឡូវបងបងទៅហើយអូចឹងបានចឹងនិយាយបងនៅខ្ញុំតាមខ្ញុំនិយាយអូខេតែបានគឺអូខេណាអូខេតាមនិយាយខ្ញុំមកដែរអានេះយើងទៅដល់បងបងមានទៅជិតខាងនេះហើយយកចាំខ្ញុំទៅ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 ខ
អត់អីបងI'm sorry.
សួស្តីប្រិយមិត្តទាំងអស់គ្នាបាទឥឡូវនេះបាទគឺក្រុមការងារពលរដ្ឋអគិភ័យបាទកំពុងតែចុះទៅជន់ខាងក្រោមBắt đầu!
សួស្តីប្រិយមិត្តទាំងអស់គ្នាដែលទៅខាងក្រោមនេះបាទគឺមានផ្សែងខ្លាំងមែនទែនហើយហើយក្រុមការងារពលរដ្ឋអគ្គិភ័យបាទគឺកំពុងតែមមាញឹកដៃមមាញឹកជើងមែនទែនដើម្បីចុះទៅពលរដ្ឋនៅជាន់ផ្ទាល់ដីខាងក្រោមយើងនៅលើពីណាហាមួយរបស់ខ្ញុំខ្ញុំមកទៅយ៉ាងទៅទៅយកសំសងយកលើអានេះបាញ់បាញ់បាញ់ទៅខ្សែទៅណាប្រិយមិត្តទេសនិកជនឯកពងតែតាមដានទេសនាសារព័ត៌មានថ្មីថ្មីទាំងអស់គ្នាដោយសារយើងពិបាកក្នុងការចុះទៅខាងក្រោមដោយសារបាទគឺហប់ខ្លាំងហើយផ្សែងខ្លាំងមែនទែនហើយក្រុមការងាររបស់យើងបាទគឺកំពុងបាទដោយសារតែមានផ្សែងខ្លាំងហើយហប់ខ្លាំងបាទយើងមិនអាចចុះទៅដល់ខាងក្រោមដើម្បីយកសកម្មភាពបាទក្រុមការងារពលរដ្ឋអគ្គិភ័យបានទេចុះហុកឡើងបាទនេះកុំឲ្យកម្លាំងខាងទៅកប់ចូលទៅបង
នឹងមកងារស្ដីប្រិមិត្តទាំងអស់គ្នាបាទនេះគឺជាសកម្មភាពបាទក្រុមការងារពលរដ្ឋអគិភ័យបាទគឺកំពុងតែបាញ់បាទនេះគឺកាសដើម្បីការពារខ្លាចមានបញ្ហាផ្ទុះកាសឡើងបាទប្រិយមិត្តទីមេត្រីគណៈនេះយើងឃើញថាឡានពលុតអគីភ័យទីក្រុងកោះពេជ្រកំពុងតែស្ថិតនៅខាងក្រោមនេះយ៉ាងច្រើនដល់បានចូលទាញទយោទៅពលុតនៅជាន់ក្រោមដីនេះផ្ទាល់តែម្ដងយើងឃើញថាពេលនេះផ្សែងបានកាត់បន្ថយហើយហើយនឹងការឆេះខាងក្នុងក៏បានកាត់បន្ថយផងដែរបាទហើយមកទល់នឹងពេលនេះមិនទាន់ដឹងថាមានកម្មករឬក៏នរណាម្នាក់ដែលរងរបួសនោះទេហើយតាមទស្សនវិជ្ជាជាក់ស្ដែងយើងឃើញថាគណៈនេះក្រុមពលុតអគីភ័យបានពលុតអគីភ័យជន់ក្រុមដីនេះបានប្រហែលជាប្រមាណ 80% ហើយហើយយើងឃើញថាអគីភ័យនេះมันមានការឆាប់ឆេះទៀតនោះទេគណៈដល់កងកម្លាំងគាត់បានទាញខ្សែចូលក្រុមតលដីតែម្ដងប្រសិនបើមានអ្វីថ្មីបន្ថែមយើងនឹងរាយការណ៍ជូនប្រិយមិត្តលើខាតំព័រថ្មីៗ.com បាទសូមអរគុណ